សូមស្វាគមន៍ប្រិយមិត្តនិងអ្នកសិក្សាមកក្នុងកម្មវិធីសិក្សាភាសាអង់គ្លេសសម្រាប់សិស្សខ្មែរក្រោមសេវាកម្ម Cambon. How have you been, everyone? Welcome back to our studying intensive again. វិលមកជួបគ្នាសាជាថ្មីនៅក្នុងការសិក្សាអំពីកាលយើងបានសិក្សាអំពីកាលនឹង12រួចមកហើយហើយការប្រើប្រាស់កាលភាគច្រើនគឺក្នុងចំណោមកាលទាំង12នោះហើយក្នុង12នោះភាគច្រើនទៀតគេប្រើបច្ចុប្បន្នធម្មតាហ្នឹងបច្ចុប្បន្នកំពុងបន្ត present perfect អតីតកាលធម្មតាអតីតកាលកំពុងបន្តហើយអនាគតធម្មតាអញ្ចឹង6 7កាលហ្នឹងច្រើនជាងគេក៏ប៉ុន្តែក្នុងនោះយើងត្រូវតែរៀនឲ្យដឹងនៅកាលផ្សេងទៀតគេមិនមែនថាមិនប្រើទាំងអស់ទេតែយូរយូរម្ដងគេប្រើអញ្ចឹងយើងនឹងសិក្សាកាលសេរីបន្តទៀតនឹងសុទ្ធតែកាលលក្ខណ្ឌទាំងអស់កាលលក្ខណ្ឌ conditional tense កាលលក្ខណ្ឌទី1គឺអនាគតនៅក្នុងអតីត future in the past តើ future in the past នឹងមានអត្ថន័យបែបណាយើងនឹងសិក្សាជាមួយគ្នាដូចតទៅបាទនេះជាកាលដែលយើងបានសិក្សារួចមកហើយគឺអតីតមសិរីអតីតទៅមាន4បច្ចុប្បន្នមាន4អនាគតមាន4ដូចគ្នាហើយវាមានអកម្មមានឃ្លាសកម្មនិងអកម្មដៃគូគ្នាទាំងអស់សូមប្រិយមិត្តខ្ញុំសង្ឃឹមថាប្រិយមិត្តចងចាំនិងប្រើប្រាស់ទៅតាមប្លង់រូបមន្តនៃកាលនីមួយនីមួយអញ្ចឹងយើងចូលដល់ប្លង់មួយទៀតគឺប្លង់អនាគតក្នុងអតីតអនាគតក្នុងអតីតសុទ្ធតែជាកាលលក្ខណ្ឌទាំងអស់កាល4នឹងជាកាលលក្ខណ្ឌហើយចុងក្រោយទៀតយើងនឹងសិក្សា3អំពីការប្រើលាយគ្នាចង់និយាយថាលក្ខណៈនៃកាលលក្ខណ្ឌនឹងវាមានលក្ខណៈស្របលក្ខណៈទី1ទី2ទី3ចង់និយាយថាលក្ខណៈកម្រិត1កម្រិត2កម្រិត3អញ្ចឹងណាឥឡូវយើងនិយាយអំពីកាលអនាគតក្នុងអតីតជាមុនសិនហើយកាលនេះមានអកម្មឃ្លាសកម្មនិងអកម្មមួយដែរក្រៅពីនោះអនាគតធម្មតាក្នុងអតីតអនាគតសំទោសអនាគតកំពុងបន្តណាក្នុងអតីតអនាគតបរិបូរក្នុងអតីតនិងអនាគតបរិបូរកំពុងបន្តអត់មានអកម្មទេបាទខ្ញុំបញ្ជាក់លោកអ្នកនាងម្ដងទៀតថាអនាគតក្នុងអតីតគឺមាន4គាត់តែពាក្យថាអនាគតក្នុងអតីតគឺមាន4អញ្ចឹង4នេះទៀតយើងបូក12មុនយើងបាន16ណាអញ្ចឹងកាលនឹងគឺ16ហើយបូកនឹងកម្រិតនៃលក្ខខណ្ឌ3ទៀត19ល្មមអញ្ចឹងពាក្យថាអនាគតក្នុងអតីតនឹងគឺមាន4ទី1អនាគតធម្មតាក្នុងអតីតទី2អនាគតបន្តក្នុងអតីតទី3អនាគតបរិបូរក្នុងអតីតទី4អនាគតបរិបូរកំពុងបន្តក្នុងអតីត simple future in the past future continuous in the past future perfect in the past future perfect continuous in the past មាន4អញ្ចឹងយើងសិក្សាចំណុចទី1នៅពេលដែលលោកអ្នកឮថាអនាគតក្នុងអតីតធ្លាប់តែឮថាអនាគតគឺស្អែកហើយចុះអតីតវាមានអនាគតដែរទេអត់មានខ្ញុំលើកឧទាហរណ៍ថ្ងៃនេះខ្ញុំប្រាប់មិត្តភក្តិថាអាទិត្យក្រោយខ្ញុំនឹងទៅភ្នំពេញអាទិត្យក្រោយខ្ញុំនឹងទៅភ្នំពេញហើយខ្ញុំប្រាប់អញ្ចឹងថ្ងៃនេះខ្ញុំគិតថាអាទិត្យក្រោយជាអនាគតរបស់ខ្ញុំចុះបើអាទិត្យក្រោយខ្ញុំជួបមិត្តភក្តិតើពាក្យដែលខ្ញុំនិយាយថាអូអាទិត្យក្រោយខ្ញុំនឹងទៅភ្នំពេញនិយាយអញ្ចឹងទៀតអត់ទេមិនទេពាក្យនឹងវាคล้ายទៅជាអនាគតដែរតែនៅក្នុងអតីតហើយគឺប្រកាសជាជួបមិត្តភក្តិម្ដងទៀតខ្ញុំប្រកាសជានិយាយថាអូកាលពីអាទិត្យមុនខ្ញុំបានប្រាប់ឯងថាខ្ញុំនឹងទៅភ្នំពេញកាលពីសប្តាហ៍មុនហ្នឹងអញ្ចឹងវាបដូរអនាគតដែរតែវាឆ្លងកាត់ពេលវេលាទៅវាទៅជាអនាគតក្នុងអតីតបាត់ទៅហើយហ្នឹងហើយគេហៅថា
simple future in the past អនាគតប៉ុន្តែនៅក្នុងអតីតអញ្ចឹងគ្មានអីពិបាកយល់ទេគឺលឺវាតែបន្តិចហ្នឹងអញ្ចឹងអតីតក៏វាមានអនាគតរបស់វាដែរហើយវាមានរូបមន្តរបស់វាដែរបាទបាទរូបមន្តគឺស្រួលទេអនាគតធម្មតាក្នុងអតីតគឺយកប្រធាន I, we, you, they, he, she, it បូកនឹង would ឬក៏ should អត់បូក will ទេបើ will វាទៅជាអនាគតធម្មតាដែលមិនទាន់មកនេះអនាគតស្អែកស្អែកហ្នឹងអញ្ចឹងគេអត់បូក will ទេឲ្យវាទៅជា would ឬក៏ should អញ្ចឹងហើយបូកនឹងកិរិយាសព្ទខ្ទង់ទី1កិច្ចសម្បធម្មតាណាដូចជា go ដូចជា eat ដូចជា study ដូចជា learn ធម្មតាធម្មតាណាបាទរូបមន្តតែប៉ុណ្ណឹងឧទាហរណ៍ I would study English last month I would study English last month ខ្ញុំនឹងសិក្សាភាសាអង់គ្លេសកាលពីខែមុនស្ដាប់ទៅដូចឆ្កងហ្នឹងណាខ្ញុំនឹងសិក្សាភាសាអង់គ្លេសកាលពីខែមុននេះខ្ញុំលើកតែមួយកំណាត់តាមពិតវាត្រូវមានអបជាមួយនឹងអនុប្រយោគមួយទៀតដើម្បីបញ្ជាក់ឲ្យគ្នាឧទាហរណ៍ថាខ្ញុំកាលពីខែមុនខ្ញុំបាននិយាយថាខ្ញុំនឹងសិក្សាភាសាអង់គ្លេសប៉ុន្តែខ្ញុំលើកតែប៉ុណ្ណឹងដើម្បីឲ្យបញ្ជាក់ថារូបមន្តនេះ I បូកនឹង would បូកនឹងកិច្ចសព្ទខ្ទង់ទី1គឺ study អញ្ចឹងមក English ហើយអត់ដាក់ពេលវេលានឹងជាបច្ចុប្បន្ន this month ឬក៏ដាក់ជាអនាគត next month អត់ទេពេលវេលាត្រូវដាក់ last week last month last year the day before ឬក៏ yesterday last week គឺត្រូវតែដាក់នៅក្នុងពេលវេលាអតីតជានិច្ចអញ្ចឹងណាបាទឧទាហរណ៍គំរូតាមរូបមន្តអបាញ់មិញ I would study English last monthI wouldn't study English last month. ខ្ញុំនឹងសិក្សាភាសាអង់គ្លេសកាលពីខែមុនបាននិយាយអញ្ចឹង I wouldn't study English last month. ខ្ញុំនឹងមិនសិក្សាភាសាអង់គ្លេសទេខ្ញុំបាននិយាយអញ្ចឹងកាលពីខែមុន Would I study English last month? Would I study English last month? តើខ្ញុំនឹងសិក្សាភាសាអង់គ្លេសទេខ្ញុំសួរអញ្ចឹងកាលពីខែមុន Wouldn't I study English last month? តើខ្ញុំនឹងមិនសិក្សាភាសាអង់គ្លេសទេទេកាលពីខែមុនបាទនេះគ្រាន់ជាគំរូស្របបដិសេធសួរហើយនឹងសួររបៀបបដិសេធបាទតើអនាគតធម្មតាក្នុងអតីតប្រើនៅពេលណាខ្លះអនាគតធម្មតាក្នុងអតីតនឹងប្រើនៅពេលណាខ្លះតើវាប្រើតែក្នុងអតីតទេឬអីបាទអញ្ចឹងវាប្រើក្នុងអតីតផងហើយបច្ចុប្បន្នក៏មានប្រើដែរប៉ុន្តែបច្ចុប្បន្ននឹងគេយកមកប្រើជាទម្រង់គួរសមទម្រង់សំនួរអីចឹងទៅឧទាហរណ៍ថា Would you like to dance តើអ្នកចង់រាំទេអញ្ចឹងឃើញមានពាក្យ would ទេ would នឹងហើយគឺជាកាលអនាគតធម្មតាក្នុងអតីតនោះក៏ប៉ុន្តែដោយការប្រើប្រាស់ផ្សេងផ្សេងនៅយុគនៃវាផ្សេងផ្សេងគ្នាគេយកមកប្រើបច្ចុប្បន្នជាទម្រង់គួរសមអញ្ចឹងវាបដូររូបរាងរបស់វាអញ្ចឹងតែមេប្រធានវាគឺអនាគតធម្មតាក្នុងអតីតទេ will ទៅជា would អញ្ចឹងចំណុចទី1ប្រាប់ពីសកម្មភាពសន្និមត់ឬក៏ស្មានណាសន្និមត់ឬក៏ស្មានយ៉ាងម៉េចស្មានថាអញ្ចេះស្មានថាអញ្ចោះឬក៏សង្ឃឹមថាអញ្ចេះថាអញ្ចោះសន្និមត់ឧទាហរណ៍ If I had wings I would fly to the moonបើសិនបើខ្ញុំមានស្លាបសន្និមត់ណាមិនមែនជាការពិតទេសន្និមត់ក៏ស្មានខ្ញុំនឹង I would fly to the moon ខ្ញុំនឹងហោះហើរទៅឋានព្រះច័ន្ទហើយខានេះយើងគិតថាក្នុងអតីតទេអត់ទេគឺមើលទៅដូចក្នុងបច្ចុប្បន្នហ្នឹងឯងក៏ប៉ុន្តែវាស្ថិតនៅក្នុងសកម្មភាពស្មានសន្និមត់អញ្ចឹងមិនមែនថាអនាគតក្នុងអតីតត្រូវតែប្រើក្នុងអតីតរហូតទេមែនទេយើងកុំឲ្យជាប់គំនិតមួយថាហេអនាគតនឹងត្រូវតែប្រើក្នុងអតីតមែនទេវិស័យសងនឹងប្លង់គេឲ្យបើប្លង់ថាសកម្មភាពសន្និមត់ឬស្មានមិនបាច់ចាំអតីតឯងបច្ចុប្បន្ននឹងក៏ត្រូវតែប្រើដែរគឺប្រើរបៀបសន្និមត់ស្មានឬមិនពិតប៉ះសិនបើខ្ញុំមានស្លាប់
miền ấy ọt chẳng ọt đã I will ấy ọt ấy cứ I would rương mình bệnh ok nó mùi tờ nữa hậu tờ hò mùi tiền if you came here last week present ba nè mô tin ni cà lpi sạp đà môn present ba chênh present ba quạt máu ấy mà tới ta present ba quạt máu ấy present ba nè mô tin ni cà lpi sạp đà môn if you came here last week you would meet me nè nâng chuông khá nhóm mình khán chân mùa hãy đến nè ọt chuông khá nhóm đôi nè ọt màu chân ni chỉ cần một phép sau là mất được có man được có rừng khâm chẳng hạn ok anh tìm mùi thở men tập ra không ở tay ta anh đi ra không phải cho bón á vấn đề đầu biên rừng khâm ở đầu biên sau là mất được man chẳng ở trên ta if I have thì ở đường bật nhấn ở à ra have chỉ đường chạy sẽ if I have I will fly on chẳng hạn á ok tìm pi ra không sắm đầy đi cả qua sắm đầy đi cả thế sắm đây đi cá cái hai thay indirect speech có bán reported speech có bán mình đây thay vô sắm đây là mỗi đèn dây phát to mọi giấy là bình thật phải nó nè vô sắm đây là đèn dây dây phát to vô mà dây là bình dây chia lớn tí pí cho nên hai sắm đây mình phát to sắm đây đi cá u thọ tha khi nhôm dây tay cắn sợi móm là dây sắm đây phát to là sợi móm when my mom gives me money I will study English next month bây giờ mai khi nhôm ao lưới khi nhôm nâng sức xa ông lế khai cào hơi nhầm gì bạn sẽ mồm chứ bạn đọc pê sầm đây đại khi nhôm dây mình hơi thấy sẽ mồm pê này mai khi nhôm mà khi nhôm ao lưới nhôm nâng riêng bị sao ông lế khai cào hơi sầm đây nâng bờ dốt màu ri ca làng vinh dốt màu này dây làng vinh được phạm nè mùi tiền chẳng tơi chìa nè pê nhôm dây ấy sẽ mồm when my mother give me money ấy chẳng tới nó bây giờ rì cả đó I told Sri Mom that cứ tới dân chẳng khá nhóm bàn prap tại chị ở đây đã khá vậy nha và chấp bón thầy tới chị ở đây đã khá bố ấy vì cần lõng chứ I told Sri Mom that nhóm bàn prap Sri Mom thả when my mother gave me cả vì muốn thả give me ở đây thì chơi tới chị gave vậy nha chẳng vì chó lõng ấy rừng đừng vì dây đuổi hảo ấy chứ when my mother gave me money I would mấy I will I like tới I would khởi nhé chắc anh ta có thoa mặt đàn hồ tay tạ nắng ra nông sắp đây ca cứ vì viết tới chỉ would I would study English last month cao bì đi tại cao bình dây phát tốt là next month đó bây giờ riêng cả mình next month thế đấy last month nhưng vì con chỉ cần long rồi ta hỏi nhé nè cần long mà khai rồi hỏi chẳng nè ok rất có bà rừng thamay thamay dựng ai bà next month bán bà sẽ dựng từ prap sẽ mong mà sao mấy hào dựng từ vô tình dây mà nhạc tiết thằng ngày này dựng ai prap next month bán bà ta bởi vì còn long mà khai hóa dựng thả last month chẳng đặc biệt nữa thamay ở trên chía rừng chạy sạch đầy chẳng ní chía tùm rung ạ nà cô đã thoa mặt đàn hoa tay tắp ra khá nông sầm đấy rì cả cứ quyết tới chì vụt hào tell to you told give to you gave and đồ đồ chứ bà ca pra pra ti bay anh ta cốt thoa mặt đà không ai tay ta simple future in the past ti bay pra sầm đáp sầm ráp sầm đấy sổ phép điệp xà sầm nôm po rồi có prathana bạn nấy mình men pra không ai tay ta tiếp thế nhé thất bất tha anh ta cốt nứng mới tới không ai tay ta chung mua viên chẳng men tại vì ní cái dốt mà phải không phải chạy bọn bạn đói phải chỉ sống đây sự phiêu đi xa mình đây thay sống đây của xóm ưu thọ thá khi ưu thọ bị đào mới thay would you like to dance with me would you like to something to eat ta nè trong rộm cho mùi khi nhóm đấy ta nè trong bàn ấy nhằm đấy nó tới chỉ nhìn dây của xóm bà nó tới nhìn của xóm mà I am sure that he would like to see me I am sure that khi nhóm chắc bà thả he would like to see me quát trong chụp khi nhóm dẫn đi chì xâm đầy riêng xa tam vẫn cứ he likes to see me quát trong chụp khi nhóm đó bây giờ phải chì xâm đầy sắp đầy xa nhưng đã vút đầm bây giờ nuôi máu tại tầm rung với anh à cốt nó tại tạm vấn tái vì tới đá tôi chì tầm rung của xóm để bình đồ rụ riêng á nè chứ bà như dân chẳng ngọt vút lại nước bà nó bà nó vút nó chùi mất bàn tay chì vút lại thu nó
ចង់បានក៏ត្រូវការទៅវិញអានឹងវាជាទម្រង់មានកាលរបស់គេប៉ុន្តែវាបដូរទៅជាទម្រង់គួរសមបាទអញ្ចឹង Would you please open the window for me? Would you please open the window for me? នេះជាសួរដែររបៀបសួរសំណូមពរសុភាពរាបសារហើយសំណូមពរទៀតតើអ្នកអាចបើកបង្អួចជូនខ្ញុំឲ្យខ្ញុំបានទេ Would you please open the window for me? អញ្ចឹង Would you please ហ្នឹងមិនមែនថាតើអ្នកនឹងទេក្នុងន័យថានឹងដែរតែសូមអាចសូមបើកឲ្យបង្អួចឲ្យខ្ញុំបានទេវាដូចជា could អីចឹងដែរប៉ុន្តែ would ក៏គួរសមអញ្ចឹងទម្រង់អនាគតធម្មតានៅអតីតមែនតែបដូររូបរាងទៅជាទម្រង់សុភាពរាបសារទម្រង់សំណូមពរគួរសមបាទមួយទៀតប្រាថ្នាប្រាថ្នាប្រាថ្នាយើងឥឡូវយើងអត់ទាន់មានទេយើងប្រាថ្នាទៅមុខឃើញទេប្រាថ្នាទៅមុខអញ្ចឹងមិនប្រាថ្នាក្នុងអតីតឯងរូបរាងវាអតីតប៉ុន្តែប្រាថ្នាយកមកប្រើក្នុងឥឡូវឬក៏ទៅមុខទៀតបានបានដែរ I wish I would go abroad I wish I would go abroad ខ្ញុំប្រាថ្នាឲ្យខ្ញុំបានទៅបរទេសទៅឯប្រទេសក្រៅអញ្ចឹងបានទៅឯនៅអត់ទេប៉ុន្តែប្រាថ្នាអញ្ចឹងទម្រង់ប្រាថ្នានឹង I would go would បូក verb ខ្ទង់ទី1គឺជាទម្រង់អនាគតធម្មតាក្នុងប្រទេសតាប៉ុន្តែយកមកប្រើជាទម្រង់ប្រាថ្នាឃើញទេវាបដូររូបរាងបែបអញ្ចឹងបន្តទៀតកំណត់សម្គាល់ What would you do if you have much money? សំណួរនេះ What would you do? ពេលខ្លះ would ប្រែថាគួរទៅវិញគួរតែអញ្ចឹងនេះគេកំណត់សម្គាល់មួយថាក្រៅពីយកទៅជាទម្រង់គួរសមសំណូមពរប្រាថ្នាអីណា would ពេលខ្លះ would ឬក៏ should នឹងប្រែថាគួរតើអ្នកគួរធ្វើអ្វីបើសិនមិនអ្នកមានលុយច្រើន What would you do if you have much money? នេះគាត់កំណត់សម្គាល់មួយក្នុងចំណោមការប្រើប្រាស់ការអនាគតធម្មតាក្នុងអតីតនៃពាក្យ would នឹង I would ឬក៏ I should buy a big land I would or I should buy a big land ខ្ញុំគួរតែទិញដីមកកន្លែងធំអញ្ចឹងទៅនឹងប្រែថាគួរតែទៅវិញណាពេលខ្លះគឺមានកំណត់សម្គាល់មួយចំណុចរបស់គេយ៉ាងដែរបាទបាទដូច្នេះគឺការប្រើប្រាស់ឃ្លាសកម្មមាន3ហ្នឹងទី1អនាគតធម្មតាក្នុងអតីតហ្នឹងប្រើជាប្រយោគសន្និបាតឬស្មានទី2ប្រើក្នុងសម្ដីរាយការណ៍ទី3សំណូមពរប្រាថ្នាឬក៏ទម្រង់គួរសមអញ្ចឹងណាបានជាយើងឃើញថា would you like អីហ្នឹងយើងឆ្ងល់មិនបាននិយាយ would you like អាហ្នឹងគេប្រើពាក្យ would ហ្នឹងប៉ុន្តែ would ហ្នឹងវាជាអតីតកាលរបស់ will ហ្នឹងឯងប៉ុន្តែដោយសារតែគេអាចយកមកប្រើជាទម្រង់គួរសមបដូររូបរាងរបស់វាអូខេហើយក៏មានឃ្លាអកម្មផងដែរ passive ក៏មានដែរអញ្ចឹងឃ្លាអកម្មជាឃ្លាចុងក្រោយហើយនៅក្នុងចំណោមកាល12បូកនឹងនេះមួយទៀត13អស់ហើយអស់អកម្មហើយគឺថាដៃគូវាមាន22មករហូតចប់តែម្នឹងអញ្ចឹងអកម្មក៏មានប្រើក្នុងនេះដែរឧទាហរណ៍ clear ស្របសិនសំណាង would clean the car last afternoon when he had free time សំណាង would clean the car សំណាងនឹងលាងរថយន្ត last afternoon កាលពីរសៀលមុន when he had free time ពេលដែលគាត់បានមានពេលទំនេរអញ្ចឹងនេះជារឿងកន្លងរួចហើយមានថាអនាគតក្នុងអតីតណាបាទដល់ពេលជាអកម្មវិញ the car would be cleaned by សំណាង last afternoon when he had free time អញ្ចឹងយើងគាត់ដាក់ដោរថយន្តទៅមុខណារថយន្តនឹងត្រូវបានលាងសម្អាតដោយសំណាងកាលពីរសៀលមុនពេលដែលសំណាងបានមានពេលទំនេរអញ្ចឹងគាត់ដាក់ដោអញ្ចឹងហើយរូបមុនវាប្រធានបូក would បូក be បូកនឹង verb ខ្ទង់ទី3តែប៉ុណ្្នឹងជាការស្រេចអកម្ម The news would be shared via Facebook yesterday The news would be shared via Facebook yesterday ព័ត៌មាននឹងត្រូវបានចែកចាយដោយតាមរយៈ Facebook កាលពីម្សិលមិញអានេះជាទម្រង់អនាគតក្នុងអតីតទេណាប៉ុន្តែបើយើងអាចថា
យកវាមកប្រើជាទម្រង់របៀបថាគួរតែក៏បានដែរណា the news would be shared via facebook today អានឹងប្រើអញ្ចឹងក៏បានដែរប៉ុន្តែនៃវាទៅជាគួរតែទៅវិញអញ្ចឹងវាប្រែប្រួលទៅតាមអ្វីដែលយើងចង់ប្រើបានអូខេប្រសិនបើលោកអ្នកមានចម្ងល់នៅក្នុងការសិក្សានេះសូមសរសេរអ៊ីមែលមកកាន់ pichkim3@gmail.com ឬក៏ផ្ញើសារមកកាន់ my facebook kimpich ដែលមានរូបថតរបស់ខ្ញុំចំពោះលោកអ្នកដែលមិនទាន់បានចុច subscribe សូមចុច subscribe នៅពីខាងក្រោមវីដេអូដើម្បីទទួលបានមេរៀនលើក្រោយទៀតដោយស្វ័យប្រវត្តិ